មអ្នកសង្កេតការអាស៊ានចុះពិនិត្យស្ថានភាពជនស៊ីវិលចំនួន3នាក់រងរបួសដោយសារយោធាថៃបាញ់ប្រហារនៅព្រឹកថ្ងៃប្រហ័សទី13ខែវិច្ឆិកានេះក្រុមអ្នកសង្កេតការអាស៊ាន AOT បានចុះទៅមន្ទីរពេទ្យកម្ពុជាជប៉ុនមង្គលបុរីដើម្បីពិនិត្យប្រជាជនស៊ីវិលកម្ពុជាដែលត្រូវបានរងរបួសដោយសារការបាញ់ប្រហាររបស់យោធាថៃនៅភូមិព្រៃចានឃុំអូ3ជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2025ម្សិលមិញនេះគួររំលឹកផងដែរថាកាលពីម្សិលមិញនេះយោធាថៃបានបើកការបាញ់ប្រហារមកលើប្រជាពលរដ្ឋស៊ីវិលកម្ពុជាចំនួន2លើកគឺលើកទី1នៅវេលាម៉ោងប្រមាណ15:50នាទីនិងលើកទី2នៅវេលាម៉ោង17:54នាទីល្ងាចនិងបានបង្កឲ្យប្រជាជនស៊ីវិលកម្ពុជារងរបួសសរុបចំនួន3នាក់និងបាត់បង់ជីវិតចំនួន1នាក់។